បាទជំរាបជូនបងប្អូនចង់បានលេខឆ្នោតយួនយកទៅលេងទៀតសម្រាប់ថ្ងៃទី2ហ្នឹងណាណាថ្ងៃចុងថ្ងៃដើមខែហ្នឹងគឺមានលេខពិសេសឲ្យលេងទៀតហើយប្រហែលថ្ងៃនេះអត់បានធ្វើ YouTube ទេតែលក់លេខធម្មតាណាគឺយើងលក់បានចូលខ្លះដែរណាមានបានចូលខ្លះដែរតិចទៀតយើងបង្ហាញជូនចឹងបងប្អូនចង់បានលេខ free free ទៅលេងអាចចូលមើលក្នុង YouTube របស់គ្រូគឺឆ្នោតយួនលេខបុកចូលមើលកុំភ្លេចជួយចុច Subscribe ឲ្យផងណាចុច Subscribe និងចុចសញ្ញាមេដៃឡើងលើរៀងរាល់ថ្ងៃមកនឹងបានលេខ free free ទៅលេងតែម្ដងចឹងសម្រាប់បងប្អូនចង់បានលេខទៅលេងផ្ទាល់ណាអាចបងសេវាមកបងសេវាតែអស់តែ100000ទេបានលេខលេងពេញកន្លះពេញដល់10ថ្ងៃតែម្ដងណា100000លេខយើងលក់លេខលេខយើងឲ្យលេខបុក B មួយគ្រាប់ C មួយគ្រាប់ណា B មួយគ្រាប់ C មួយគ្រាប់ហើយនឹងលេខធំមួយគ្រាប់ទៀតសម្រាប់សមាជិកដែលបងសេវាមុនណា100000ណាបានលេខលេខពេញ10ថ្ងៃណាមួយថ្ងៃ3ដងមានម៉ោង1កន្លះទិញណាំមានចាស់មានថ្មីនិងម៉ោង4កន្លះម៉ោង6កន្លះលេងជាមួយគ្នាណាចឹងសមាជិករបស់យើងមានលេខបុក B មួយគ្រាប់ C មួយគ្រាប់លេខធំមួយគ្រាប់ណាសមាជិកដែលបងសេវាមុនហើយអ្នកទិញលេខទៅលេងក៏លេខដូចគ្នាដែរណាលេងលេងបុក B មួយគ្រាប់ C មួយគ្រាប់សេវា80ណាបើទិញលេខទៅលេងត្រូវបានយកសេវាតាមក្រោយណាលេខបុក B 1 C 1សេវា80ណាហើយបើអ្នកណាចង់បានលេខរងអាច chat មកសួរដែរណាលេខរងថែមមួយគ្រាប់មួយគ្រាប់ទៀតអានឹងសេវានៅសល់តែ40ទេណា B2 C2 ណាបើចង់បានលេខរងណាតែលេខបុកយើងប្រចាំគឺ B មួយគ្រាប់ C មួយគ្រាប់ណាចំប៉ុសចំគ្រាប់តែម្ដងបានយកសេវាណាគឺល្អខ្លាំងមែនតើសម្រាប់ថ្ងៃហ្នឹងហើយកាលពីម្សិលថ្ងៃមួយម្សិលថ្ងៃណាក៏យើងបានចូលខ្លះខ្លះដែរហើយនឹងម្សិលមិញថ្ងៃទី1ណាថ្ងៃទី1ហ្នឹងគឺយើងឲ្យបុក22មួយគ្រាប់ BCD ណាបុក22តាមមួយគ្រាប់ទេណាចេញទៅប៉ុស្ A ពេលយប់នេះស្ដាយមែនតើណាបុក22យើងច្បាស់ថា22មកហើយតែដោយសារតែពេលយប់ឡើងហ្នឹងប៉ុស្ A វាច្រើនប៉ុស្ពេកយើងអត់បានលក់យើងលក់តែ BCD តែមួយគ្រាប់22ហ្នឹងចេញទៅប៉ុស្ A វិញណាចេញទៅប៉ុស្ A ហើយអ្នកលេង B2C2 ហ្នឹងក៏បានចូលរងខ្លះដែរណាតែយើងប្រកាសប្រកាសតែ B មួយគ្រាប់ C មួយគ្រាប់ដែរដែលលេខយើងមានប្រចាំគឺ B មួយគ្រាប់ C មួយគ្រាប់ហ្នឹងគឺច្បាស់ខ្លាំងមែនទែនណាសម្រាប់ថ្ងៃទី2ត្រៀមយកទៅលេងណាមានលេខល្អខ្លាំងហើយហ្នឹងដឹងតែចូលចំណាណាចំប៉ុសចំគ្រាប់បានយើងយកសេវាហើយសម្រាប់តម្រុយថ្ងៃនេះគឺយើងមានលេខនេះណា40កុដ42 95និង31ណាអាចយកទៅលេងបានចង់បានលេខ free free ចូលមើលខាងក្នុងហ្នឹងទៅណាឆ្នោតយួនលេខបុកណាឈ្មោះ YouTube របស់គ្រូណាចូលមើលទៅកុំភ្លេចចុច Subscribe និងចុចមានដៃឡើងលើឲ្យផងណាយើងមាន4គ្រាប់នេះប្រចាំណាថ្ងៃឲ្យយកទៅលេង free free តែម្ដងគ្រាន់ថាបងប្អូនមិនចង់មិនដឹងថាយកទៅលេងចំប៉ុស្ណានិងម៉ោងណាបើចង់បានច្បាស់ច្បាស់ណាតាក់តងមកបងសេវាមុនក៏បានទិញលេខយកទៅលេងមុនក៏បានណាតាមដែលគ្រូជំរាបជូនមកហ្នឹងអាចតាក់ទងមកតាម chat មកណាតាក់ទងចូលតាម chat របស់គ្រូដែលគ្រូបង្ហោះនៅក្នុង Facebook ហ្នឹងណាចូលទៅឃើញ chat របស់គ្រូហ្នឹងហើយនឹងអាចតាក់ទងមកតាម Telegram ក៏បានដែរណាបាទនេះ Telegram របស់គ្រូណាចឹងបងប្អូនគ្រាន់តែថតណាថត Telegram នោះហើយនឹង scan ចូលទៅណាអាច chat ចូល Telegram ល្អជាងណាស្រួលជាងណាឬក៏អាចអឺអឺចុចលេខទូរស័ព្ទទៅ010 096 31 13 407 096 31 13 407ណាអាច add ចូល Telegram មកជំរាបជូនណាបងប្អូនបើ call មកអត់បានលក់លេខឲ្យទេណាតើតើបងប្អូនចូលក្នុង Telegram ឬក៏ចូលក្នុង chat បានលក់លេខឲ្យណា call មកអត់បានលក់ឲ្យទេណាចឹងថ្ងៃនេះគឺមានពេលហ្នឹងទេខ្ញុំបញ្ជាក់ជូនថាថ្ងៃនេះមានលេខបញ្ជាក់បញ្ជាក់ច្បាស់ណា B មួយគ្រាប់ C មួយគ្រាប់គឺច្បាស់100%តែម្ដងថ្ងៃហ្នឹងណាបាទជូនពរហេងហេងបងប្អូនថ្ងៃនេះណាដឹងថាចូលចំណាម្សិលមិញ22មួយគ្រាប់ស៊ីប៉ុសយប់មិញតែថ្ងៃនេះដឹងថាចំ100%ហ្មង។